casino heng heng ở lùng chơi rồi cả chập và cả tháp bạc ở bộ luật khai châu lên bắt đầu bay chi cho bà bộ luật thỏa mà nói này bộ tì Campuchia bàn hàm pram giang bằng mắt mình ai casino rưu cơ bọn lập bánh bạc phía tờ tù bộ chi bộ luật khai giang nạc ở đó rưu cơ an nhát xâm rạp tại chung bộ tì đấy có kế cọt xâm quân khuyên tha miền casino mùi cần lái ở miền chú mốt heng heng ở lùng chơi miền tì tăng thật là phùm ở lùng chơi không có ស្រុកពញាក្រែកខេត្តត្បូងឃ្មុំបានបើកទទួលយកអ្នកចូលលេងជាជនជាតិខ្មែរយ៉ាងកក្រិតកក្រេងក្រុមប្រជាពលរដ្ឋបាននិយាយថាកាស៊ីណូដែលនៅជាប់ព្រំដែនកម្ពុជាវៀតណាមមួយនេះបានបើកលេងជាប្រចាំថ្ងៃហើយមានពលរដ្ឋខ្មែរចូលភ្នាល់ស្ទើរតែ 90%ប៉ុណ្ណោះប្រភពបានបន្តទៀតថានៅទីនោះមានល្បែងស្ទើរគ្រប់ប្រភេទ ក៏ប៉ុន្តែលបែងដែលពេញនិយមជាងគេនោះគឺការប្រជល់មាន់តែតោងត្រឹមបញ្ហានេះលោកអោមមនីវ័នអធិការនគរបាលស្រុកពញាក្រែកបានថ្លែងប្រាប់អេនអិនថាលោកបានដឹងពីច្បាប់របស់កម្ពុជាដែលហាមប្រាមមិនអោយពលរដ្ឋខ្មែរចូលលេងនៅក្នុងកាស៊ីណូប៉ុន្តែលោកគ្មានសមត្ថភាពបង្ក្រាបនោះទេលោកបានបន្តថាបើសិនជាមានការឆ្លោះគ្នានៅក្នុងកាស៊ីណូលោកមានសិទ្ធិត្រឹមតែជាអ្នកយកខ្មោចចេញតែប៉ុណ្ណោះ ចំណែកឯការបង្ក្រាបមិនអោយប្រជាពលរដ្ឋខ្មែរចូលលេងវាជាភារកិច្ចរបស់ថ្នាក់លើ